រឿងបុរសដណ្ដឹងប្រពន្ធនៅភូមិមួយដ៏ស្ងប់ស្ងាត់ក្នុងប្រទេសកម្ពុជាបុរសម្នាក់ឈ្មោះប៊ុនបានលងស្រឡាញ់នាងសុភាដែលជាកូនស្រីដ៏ស្រស់ស្អាតរបស់អ្នកភូមិម្នាក់សុភាអូនដឹងទេថាបងចង់រួមជីវិតជាមួយអូនដល់ចាស់កោងខ្នងបងប៊ុនបើបងចង់បានអូនបងត្រូវទៅសួរនាំម្ដាយឪពុកអូនសិនប៊ុនបានទៅជួបឪពុកម្ដាយរបស់សុភាដើម្បីដណ្ដឹងនាងប៉ុន្តែតូឡាដែលជាឪពុកបានដាក់លក្ខខណ្ឌដ៏ពិបាកមួយបើឯងចង់បានកូនស្រីយើងឯងត្រូវចុកទៅត្រាំទឹកទន្លេឲ្យបាន3យប់បាទលោកពុកដើម្បីសុភាទូលំបាកយ៉ាងណាក៏ខ្ញុំព្រមដែរយប់ទី1នៃការព្យាយាមប៊ុនបានចុកទៅក្នុងទឹកទន្លេដ៏ត្រជាក់ស្រែកគាត់ព្យាយាមសូត្រធម៌និងតាំងចិត្តឲ្យខ្ពស់ដើម្បីទប់ទល់នឹងភាពត្រជាក់ណាស់ប៉ុន្តែខ្ញុំមិនត្រូវបោះបង់ឡើយសុភារងចាំខ្ញុំនៅទីនោះនៅយប់ទី2ប៊ុនកាន់តែរងាខ្លាំងគាត់បានក្រឡេកឃើញពន្លឺភ្លើងឆេះនៅក្បែរកំពូលភ្នំឆ្ងាយក៏លើកដៃអាំងលេងតាមការស្រមៃអូភ្លើងអើយសូមមេត្តាផ្ដល់ភាពកក់ក្ដៅដល់ខ្ញុំបន្តិចមកទោះបីនៅឆ្ងាយក៏ដោយលុះព្រឹកឡើងឪពុកម្ដាយខាងស្រីបានមកដេញដោលហើយចោទប្រកាន់ប៊ុនថាបានលួចកម្ដៅពីភ្លើងលើភ្នំនោះដែលជាការខកលក្ខខណ្ឌឯងអាំងភ្លើងលើភ្នំឯងបានបំពេញលក្ខខណ្ឌហើយយើងមិនឲ្យកូនស្រីយើងទៅឯងទេលោកពុកភ្លើងនោះនៅឆ្ងាយណាស់វាមិនអាចផ្ដល់កម្ដៅដល់ខ្លួនបានទេប៊ុនបានទៅប្តឹងចៅក្រមដើម្បីរកយុត្តិធម៌ប៉ុន្តែចៅក្រមនោះបែរជាទទួលសំណូកពីឪពុកម្ដាយខាងស្រីហើយកាត់ក្តីឲ្យប៊ុនចាញ់ចៅឯងចាញ់ក្តីហើយឥឡូវទៅរៀបចំបាយឲ្យអ៊ាវស៊ីភ្លាមប៊ុនដារយំតាមផ្លូវរហូតមកប្រទះនឹងសុភាទុនសាយដ៏ឆ្លាតវៃទុនសាយបានសួរនាំនិងសន្យាថានឹងជួយកែខៃស្ថានភាពថ្វីបងក៏យំបែបនេះប្រាប់ឯងមកអញនឹងជួយបងឯងឲ្យឈ្នះក្តីតាមការណែនាំរបស់ទុនសាយប៊ុនបានស្លសម្លមួយឆ្នាំងយ៉ាងឆ្ងាញ់ប៉ុន្តែមិនដាក់អំបិលនិងប្រហុកចូលឡើយដោយដាក់ត្រឹមតែនៅក្បែរឆ្នាំងប៉ុណ្ណោះបងត្រូវចាំបើបាយនិងសម្លមុខដល់ត្រូវដាក់អំបិលប្រហុកនៅក្បែរនោះបានហើយនៅពេលចៅក្រមចាប់ផ្ដើមពិសាបាយគាត់បានរអ៊ូរទាំថាបាយសម្លនោះសាបខឹងណាស់ព្រោះគ្មានគ្រឿងក្រៅចូលក្នុងឆ្នាំងស្លអីក៏សាកម្លេះគ្រឿងនៅក្បែរហ្នឹងឯងមិនដាក់ចូលក្នុងឆ្នាំងផងសុភាទុនសាយបានឆ្លើយតបយ៉ាងវៃឆ្លាតធ្វើឲ្យចៅក្រមទួលប្រាតហើយបង្ខំចិត្តកាត់ក្តីឲ្យប៊ុនឈ្នះនិងបានរៀបមង្គលការជាមួយសុភាបើភ្លើងឆេះលើភ្នំថាផ្ដល់កម្ដៅមកដល់ចុះគ្រឿងប្រហុកនៅក្បែរហ្នឹងម្ដេចក៏មិនប្រៃដល់ថងអរគុណបងទុនសាយយុត្តិធម៌ពិតជាមានមែនបន្ទាប់ពីបានទទួលយុត្តិធម៌ប៊ុននិងសុភាបានរៀបមង្គលការយ៉ាងក្រឹកក្រែងតាមប្រពៃណីខ្មែរហើយបានរស់នៅជាមួយគ្នាយ៉ាងមានសេចក្តីសុខដោយប្រកបរបរកសិកម្មក្នុងភូមិស្រុករបស់ខ្លួនសុភាអរគុណអូនដែលជឿជាក់លើបងនឹងថែរក្សាអូនឲ្យមានសេចក្តីសុខបំផុតបងប៊ុនអូនមានសេចក្តីសុខណាស់ជីវិតកសិករយើងពិតជាមានន័យណាស់